ហេតុអ្វីបានជាមនុស្សយើងកើតមកមានអត្តចរិតខុសគ្នាមានមនុស្សល្អមានមនុស្សអាក្រក់អ្នកខ្លះកើតមកជាប្រុសតែស្រឡាញ់ប្រុសអ្នកខ្លះកើតមកជាស្រីតែស្រឡាញ់ស្រីនេះជាអត្តចរិតពីរកំណើតមកចឹងថ្ងៃខែឆ្នាំកំណើតកំណត់ជោគជតាយើងស្រាប់កំណត់អត្តចរិតយើងស្រាប់ចុះអ្នកវិញតើអ្នកគិតថាសត្វថ្ងៃនេះអ្នកមានអត្តចរិតបែបណាជុំសុយមិនមែនគឺជារឿងងប់ងល់ហុងសុយគឺជារឿងដែលយើងអាចពិសោធន៍បានព្រោះនេះគឺជាកម្មវិធីហុងសុយបែបវិទ្យាសាស្ត្របាទតាមលំអរការជម្រាបសួរសកុំសាច់ភ្នែកប្រកាន់កម្មវិធីសិទ្ធិបែបវិជាសាស្ត្រសប្តាហ៍ថ្មីបាទចាសប្តាហ៍ថ្មីមិនរំលងឌីសនីតាឡើយគ្រប់សប្តាហ៍ទាំងអស់ប៉ុន្តែមិនដឹងថាសប្តាហ៍ក្រោយមានមុខទៀតឬក៏អត់ទេចាអរគុណជំរាបសួរពិធីករនេះគ្នាជំរាបសួរជនហើយជំរាបសួរអ្នកគ្រូបាទអរគុណជំរាបសួរអ្នកគ្រូបាទសប្តាហ៍ថ្មីសុខសប្បាយសុខសប្បាយសុខសប្បាយខ្ញុំគិតថាប្រហែលសប្តាហ៍ចប់ចប់នេះអ្នកគ្រូអត់ទៅជួបមកអ្នកគ្រូអត់ដឹងនិយាយអីចាអត់ដឹងនិយាយគាត់បាទនៅជាមួយជំនីគាត់បាទប្រហែលមកជំនីគាត់គាត់នៅត្រៀមខ្លួនសប្តាហ៍ចេះដល់ពេលនីតាចូលមកគាត់មកទីឡាគាត់គាត់សន្ទុះអារម្មណ៍មួយថាចាមកទីឡាទីឡាតែមានទុបអត់ជាប់ហ្នឹងលោកដល់អ្នកគ្រូមានទិញចឹងអេអានតាជារឿយរឿយបាទឥឡូវនេះយើងងាកមកកាន់ប្រធានបတ်យើងថ្ងៃនេះវិញបាទគ្រប់សប្តាហ៍អ្នកគ្រូតែងតែមានប្រធានបတ်ល្អល្អចាហើយប្រធានបတ်ខ្លះក៏យកពីភេករបស់ Master Nelly Hong Sui ដើម្បីមកបែកញែកក៏ដូចជាបកស្រាយបងប្អូនយើងបានអស់នៅចំណងចាសម្រាប់សប្តាហ៍នេះវិញប្រធានបတ်របស់យើងគឺតើហេតុអីបានជាទុកជោគជតារិស័យសន្តោបជោគជតារិស័យរបស់មនុស្សម្នាក់ម្នាក់នេះតាមានអ្នកខ្លះក៏ល្អខ្លាំងទៅហើយអ្នកខ្លះហ្នឹងក៏អាក្រក់មួយលែងយល់ចាណាវាអញ្ចឹងអ្នកគ្រូនេះក៏តាដែរអ្នកគ្រូបាទសុំជួយចាអ្នកគ្រូអឺការពិតទៅនេះគឺពាក់ព័ន្ធនឹងថ្ងៃខែឆ្នាំកណាត់យើងបាទចាដោយការវគ្គមុនហ្នឹងគឺធ្លាប់និយាយហើយថាថ្ងៃខែឆ្នាំកណាត់យើងកំណត់ថាយើងនឹងជួបរឿងអីតែយើងជាមនុស្សបែបណាបាទអញ្ចឹងថ្ងៃឆ្នាំកណាត់យើងហ្នឹងគ្នាខ្លះជាមនុស្សដែលស្រឡាញ់លុយរហូតដល់ភ្លេចគិតថាកិត្តិយសសំខាន់ចាអ្នកខ្លះថ្ងៃខែឆ្នាំកណាតគាត់ទៅស្រឡាញ់កូនភ្លេចប្តីបាទអញ្ចឹងការដែលយើងមើលជោគជតារិស័យហ្នឹងគាត់តែយើងដឹងថ្ងៃខែឆ្នាំកណាតគេមកយើងដឹងថាអត្តចរិតអ្នកហ្នឹងយ៉ាងម៉េចបាទចាបើអត្តចរិតអ្នកខ្លះគឺចេញមកគឺឈួននឹងអំណាចចាធ្វើម៉េចក៏ដោយគឺឲ្យតែបានអំណាចចាគ្រប់ដណ្ដប់អ្នកតៃអាហ្នឹងគឺរិស័យរបស់គាត់អឺមួយទៀតគឺរិស័យលក្ខណៈសិស័យស៊ីប្តីចាឬមួយក៏រិស័យស៊ីប្រពន្ធចានឹងហើយគឺថ្ងៃខែឆ្នាំកណ្ដាលគឺកំណត់ឲ្យយើងស្រាប់ថាខ្លួនយើងជាមនុស្សបែបណាចារិស័យខ្លះនេះថារិស័យប្រុសស្រឡាញ់ប្រុសស្រីស្រឡាញ់ស្រីអាហ្នឹងគឺអត់ពាក់ព័ន្ធនឹងរឿងថាតាមគ្នាទេតាមគ្នាអត់មានទេអត់ទេគឺពាក់ព័ន្ធនឹងថ្ងៃខែឆ្នាំកណ្ដាលចឹងអ្វីដែលយើងគួរបន្តគឺបន្តឪពុកម្ដាយយើងបង្កើតមកចំថ្ងៃហ្នឹងចាទៅឪពុកម្ដាយវិញចំគ្នាចំចេញមកពេលហ្នឹងអ្នកគ្រូចាហ្នឹងគឺអញ្ចឹងអញ្ចឹងអញ្ចឹងមានហានិភ័យច្រើនសម្រាប់អ្នកកើតដោយធម្មជាតិមែនទេអ្នកគ្រូចាចាដល់ពេលបើសិនជាគាត់ថាគាត់ចង់ដឹងឧថាតកូនគាត់យ៉ាងម៉េចទៅថាកូនពេលនេះកូនគាត់នៅអាយុ10ឆ្នាំ12ឆ្នាំអីចឹងណាចាចាការម្ដាយយកថ្ងៃខែឆ្នាំកណាត់កូនអាយុ10ឆ្នាំឬ12ឆ្នាំអីហ្នឹងយកមកចាំបែរឲ្យកូនអត់ដឹងក្តីទេចាប៉ណ្ណឹងណាចាអញ្ចឹងទៅពេលខ្លះមើលទៅឃើញរាសីហ្នឹងថាវាចៃដល់មនុស្សប្រុសហេបាទប៉ុន្តែរាសីក៏ស្រឡាញ់ប្រុសនេះឯងចាអញ្ចឹងទៅពេលយើងឃើញអញ្ចឹងយើងមិនធម្មតាគ្រូក៏មិនអាចឃើញភ្លាមយើងទៅនិយាយភ្លាមបានទេអាហ្នឹងណាចាអាហ្នឹងយើងត្រូវសុំអនុញ្ញាតពីគេសិនចាសុំអនុញ្ញាតពីភ្ញៀវសិនថាតើឲ្យនិយាយឬអត់បើសិនជាឲ្យនិយាយចាបើសិនជាឲ្យនិយាយអាហ្នឹងយើងនិយាយចាគ្រូហើយដល់ពេលយើងនិយាយហើយយើងត្រូវមួយទៀតគឺខ្លះយើងមើលទឹកចាទឹកចិត្តទទួលយកបានអត់ឪពុកម្ដាយសិនថាទទួលយកបានអត់ខ្លះអត់ទេលឺឪពុកកាត់កាល់ចោលអីអីចឹងណាវាយហ្នឹងតែប៉ុតចំណុចហ្នឹងមួយគឺខុសមកពីកើតក្នុងថ្ងៃខុសបាទអញ្ចឹងថ្ងៃខែឆ្នាំកណ្ដាលកំណត់ជោគជតាយើងស្រាប់កំណត់អត្តចរិតយើងស្រាប់ខ្លះទៅជើងលេខហ្នឹងកូនគាត់បែរជាកូនអកតញ្ញូបាទចាជើងលេខខ្លះកូនកតញ្ញូធ្វើអីក៏ដើម្បីឪពុកម្ដាយជើងលេខខ្លះគឺឪពុកម្ដាយឲ្យទោសចាអញ្ចឹងហើយសំខាន់បំផុតគឺថ្ងៃខែឆ្នាំកណ្ដាលអញ្ចឹងបើសិនជាយើងកើតឧទាហរណ៍ថាយើងកើតធម្មជាតិបើជើងលេខហ្នឹងមកល្អយើងកើតចំថ្ងៃល្អអានឹងអត់អីតែបើសិនជាយើងកាត់ចំថ្ងៃដែលមិនល្អប៉ះចំថ្ងៃអាយុខ្លីក៏មានបញ្ហាប៉ះចំថ្ងៃដែលអ្នកហ្នឹងគឺកូនអកតញ្ញូចាបំផ្លាញម៉ែឪអាហ្នឹងក៏មានបញ្ហាខ្លះកាត់ចំថ្ងៃជំងឺកាត់មកគឺស្ពាយជំងឺមកជាមួយដឹងងាមលឹមឈឺរហូតចាបាទអាហ្នឹងបញ្ហាគឺថ្ងៃដែលយើងកាត់ហ្នឹងអ្វីដែលយើងហេតុអីបានខ្ញុំហ៊ានអំណាងអំណាងអញ្ចឹងដល់ស្អីនៅពេលដែលភ្ញៀវខ្ញុំ
គាត់វាកូនណាដូចជាស្ដែងថ្ងៃមិញអញ្ចឹងមុនពេលដែលថតកម្មវិធីហ្នឹងគឺមានយើងវាយើងធ្លាប់រងថ្ងៃវាកូនឲ្យគាត់ចាការប៉ះសុខភាពកូនក៏អត់ល្អទេអញ្ចឹងណានៅក្នុងពោះហ្នឹងគាត់ថាមានបញ្ហារហូតធ្លាក់ឈាមរហូតអញ្ចឹងណាចៃដន្យអីនៅពេលដែលកូននឹងកើតឡើងពេទ្យរហូតដល់ពេទ្យថាធម្មតាទារក 90% ដឹងតែមានអាឡែកស៊ីហើយចាអាឡែកស៊ីច្រមុះណាតែហេតុអីកូនគាត់អត់មានអីនៅការនៅក្នុងពោះធ្លាក់ឈាមផងមិនគិតថាកូនគាត់មានសុខភាពល្អដល់ថ្នាក់ហ្នឹងចាអញ្ចឹងសំខាន់គឺថ្ងៃដែលកូនគាត់ចេញមកហ្នឹងវះហ្នឹងមកហ្នឹងយកមកដំណើរជីវិតឡើងតាំងពីអាយុ20ឆ្នាំជាងឡើងរហូតដល់អាយុ60ឆ្នាំដល់ពេលអញ្ចឹងរឿងអីដែលត្រូវក្រមិនមានទីចម្លែកមិនមានទីចម្លែកចាឡើងពី20ដល់60ឆ្នាំចាដល់ពេលកូនបងគឺគាត់វះដែរតែចៃដន្យវះចាំថ្ងៃខុសបាទវាចាំថ្ងៃខុសគឺពិបាកនឿយគឺធ្វើឲ្យគាត់មានបញ្ហាច្រើនចាអញ្ចឹងសូមជម្រាបផងដែរថាមិនមែនឲ្យតែវះកូនគឺល្អទាំងអស់ទេតោះតែវះចាំថ្ងៃចាំម៉ោងល្អដែរអ្នកគ្រូចាចាចុះមួយទៀតបញ្ហាមួយទៀតបញ្ហាមួយទៀតដូចថាខែខ្លះអត់មានថ្ងៃល្អទេណាចៃដន្យឧទាហរណ៍នេះដូចដល់ខែ4ខែ4ខែនេះចាខែ4ចាខែមុនណាចាការខែមុនមានអ្នកចង់មើលរិស័យវះកូនច្រើនគឺខ្ញុំអត់ទទួលច្រើនដោយសារអីពិបាកនឹងរងថ្ងៃល្អថ្ងៃនឹងចេញមកបានតែ50% ឬ 30% មកបើសិនជាធម្មតាយើងដូចយើងផលិតកូនឲ្យគេអញ្ចឹងចាយើងរើសយកថ្ងៃល្អយើងរើសយកថ្ងៃដែលរិះទី1រិស័យគាត់ល្អទី2គាត់ជាកូនកតញ្ញូទី3ដំណើរជីវិតគាត់ជាអ្នកមានចាដល់ពេលយើងរើមកយើងរើសមកគាត់ជាកូនល្អតែបែរជាដំណើរជីវិតយើងធ្លាក់ចាក្នុងមួយខែនៅក្នុងខែ4ណាមានតិចបំផុតដែលអាចយកបានដល់ពេលដែលមានតិចនឹងហើយគឺឆុងនឹងមើលឪពុកម្ដាយយើងអត់ទទួលមើលទេអញ្ចឹងថ្ងៃហ្នឹងថាសូមឲ្យការធម្មជាតិចាស់ពួកអីបើសិនជាខ្ញុំដូចផលិតមកផលិតវាអត់បានពេញ 100% ទៅឈ្មោះខ្ញុំក៏យ៉ាប់ដែរអញ្ចឹងសូមគេថាខ្ញុំអត់ទទួលក្នុងខែហ្នឹងតែបើសិនជាកូននឹងកើតនៅក្នុងខែ5ក្នុងខែ5មានថ្ងៃល្អច្រើនអញ្ចឹងខ្ញុំអាចនឹងទទួលច្រើនចាវាមានដែរណាពេលខ្លះដូចត្រូវចាមកឲ្យគ្នាចង់ខែហ្នឹងហីបាទចាចង់មកម្ដាយឪពុកចង់ឲ្យគេល្អហីមកជួបអ្នកគ្រូអត់បានទៀតចាចង់ខែអញ្ចឹងទៀតណាពីតាមថាហ្នឹងអាចវាចាចាវាស្នាចាចង់កែឲ្យកែអត់បានទៀតចាចាបាទប្រធានបទនេះនៅតែក្បាលកគុកសម្រាប់បងប្អូនដែលកំពុងទទួលសាសនាជាពិសេសដែលចង់ដឹងពីបទតនៈហុងស៊ុយប៉ុន្តែវេលានេះការទីសំពេសម្រាប់បទទីសិនបាទ